បាទសួស្តីបងប្អូនថ្ងៃនេះចង់មកបញ្យល់ពីរបៀបប្រើប្រាស់ compass ដែលភាសាខ្មែរគេហៅថាត្រីវិស័យត្រីវិស័យប្រភេទនេះវាមានវិធីក្នុងការមើលមានពីរទីមួយគឺយើងមើលពីចំហៀងទីពីរគឺយើងមើលពីលើការមើលពីចំហៀងវាអត់សូវពិបាកអីទេដោយសារយើងដាក់មុខទៅទិសដៅណា វានឹងបញ្ជាក់ទិសដៅហ្នឹងឧទាហរណ៍ថាឥឡូវយើងដាក់មុខទៅទិសដៅនេះ200 270 degree អញ្ចឹងវានឹងរត់ទៅរក270 degree តែបើខាងលើយើងចង់មើលពីលើវិញពេលយើងដាក់ទិសដៅ270 degree ហ្នឹងយើងអត់ទាន់ដឹងថាអានេះគឺវាអត់ទាន់ត្រូវទេអញ្ចឹងដើម្បីឲ្យវាត្រូវខាងលើយើងអាចយើងសេរីអានេះយើងសេរីធ្មេញកណ្ដុរ2នៅចំណុច0នៅខាងលើនេះឲ្យវាមកចំទិសដៅសញ្ញាព្រួញខាងក្នុងសញ្ញាព្រួញមួយខាងក្នុងវាត្រួតស៊ីគ្នាមកទិន្នន័យដែលយើងត្រូវមើលគឺយើងមើលនៅលើអ័ក្សពណ៌ក្រហមមើលលើអ័ក្សពណ៌ក្រហមអញ្ចឹងជាទិន្នន័យដែលយើងត្រូវមើលគឺវា205 degree អាហ្នឹងវិធីក្នុងការមើលខាងលើបើសិនជាយើងដាក់ពីខាងលើហើយអាធ្មេញកណ្ដុរនេះវារត់អត់ត្រួតស៊ីគ្នាជាមួយនឹង compass ទេអាខាងក្នុងត្រួតត្រីកោណនៅខាងក្នុងនេះទេអាហ្នឹងអត់ត្រូវទេទិន្នន័យដែលយើងវាស់ហ្នឹងគឺអត់សុក្រិតអត់ត្រឹមត្រូវទេមិននិយាយថាអត់សុក្រិតទេគឺមិនត្រឹមត្រូវតែម្ដង OK បទបង្ហាញការបង្ហាញនឹងមានតែប៉ុណ្ណឹងឯងអាចប្រាប់សង្ឃឹមអាចប្រើប្រាស់បាន។